អ្នកបន្តវេនហើយអ្វីបានជាកូនចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេនតើការចូលរួមប្រកួតប្រជែងក្នុងកម្មវិធីអ្នកបន្តវេនបានផ្ដល់ផលប្រយោជន៍អ្វីខ្លះចា៎គេចាប់ដើមនឹងខ្ញុំសូមគោរពជ្រាបសួរដល់លោកគ្រូអំសេងបូរ៉ាជាស្ថាបនិកនៃកម្មវិធីអ្នកបន្តវេននិងគោរពជ្រាបសួរដល់បងបងនៃក្រុមគេហទំព័រអ្នកបន្តវេននិងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពនឹងខ្ញុំឈ្មោះសោមសិយិញជាសាស្ត្រាចារ្យទី 12B នៃវិទ្យាល័យស្រីសុភ័ណ្ឌថ្ងៃនេះផងដែរអ្នកខ្ញុំពិតជាមានសេចក្តីរីករាយសូមមនោក្រៃលែងដែលបានចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេនក្នុងវិញ្ញាសាជជែកដេញដោលសាធារណៈជាភាសាខ្មែរដែលមានលេខសម្គាល់ចូល3ដើម្បីកុំឲ្យខាតពេលវេលាយូរអ្នកខ្ញុំសូមចូលទៅបកស្រាយនៅសំណួរនៃក្រុមបងបងអ្នកបន្តវេនបានចោទសួរដូចតទៅ1តើអ្វីជាកម្មវិធីអ្នកបន្តវេនកម្មវិធីអ្នកបន្តវេនគឺជាកម្មវិធីមួយដែលសហការជាមួយនឹងវិទ្យាស្ថាន CEO ដែលជួយជំរុញពង្រឹងស្មារតីសិស្សានុសិស្សជាពិសេសទៀតនោះជាពិសេសទៀតនោះកម្មវិធីនេះផងដែរក៏មានការប្រកួតប្រជែងដេញដោលសាធារណៈជាភាសាខ្មែរនិងវិទ្យាសាស្ត្រអង់គ្លេសហើយថែមទាំងមានការជ្រើសរើសប្រឡងសិស្សពូកែថ្នាក់ទី12ថែមទៀតផងជួយពង្រឹងស្មារតីសិស្សានុសិស្សទាំងអស់ឲ្យខិតខំប្រឹងប្រែងសិក្សារៀនសូត្រត្រេកយកចំណេះវិជ្ជាហើយជាពិសេសទៀតនោះក៏មានការចែករំលែកបទពិសោធន៍តាមរយៈវាគ្មិនទាំងអស់ដែលទាក់ទងទៅនឹងការរកស៊ីចំណេះដឹងហើយក៏ជាគេហទំព័រមួយដែលសម្រាប់ចែករំលែកបទពិសោធន៍ផ្សេងៗដើម្បីដល់សិស្សានុសិស្សទី12ដើម្បីឲ្យទទួលបានជោគជ័យល្អក្នុងការប្រឡងថ្នាក់ជាតិនាពេលខាងមុខហើយបានជាប្អូនចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេនមូលហេតុដែលរូបនេះខ្ញុំចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេនពីព្រោះកម្មវិធីមួយនេះបានផ្តល់ឱកាសឲ្យសិស្សានុសិស្សទី12ដែលមានសមត្ថភាពទេពកោសល្យអាចចែករំលែកបទពិសោធន៍របស់ខ្លួនដែលមានតាមមនុស្សជុំវិញខ្លួនជាពិសេសទៀតនោះអាចបង្កើននូវភាពក្លាហាននិយាយជាសាធារណៈចំពោះមនុស្សជុំវិញខ្លួនហើយទន្ទឹមនឹងនេះផងដែរអាចកែតម្រូវនៅចំណុចចំណុចដែលខ្វះខាតដើម្បីយកមកកែតម្រូវខ្លួនឯងនៅពេលខាងមុខផងដែរហើយតើការចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេនបានផ្តល់ផលប្រយោជន៍អ្វីខ្លះការចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេនបានផ្តល់ផលប្រយោជន៍ដូចជាអាចឲ្យយើងពង្រឹងសមត្ថភាពអាចបង្កើតចំណេះដឹងអាចស្វែងយល់ពីការសិក្សារៀនសូត្រហើយអាចបង្កើតមិត្តភក្តិថ្មីៗដែលអាចទាក់ទងមួយគ្នាអំពីការសិក្សារៀនសូត្រជាពិសេសទៀតនោះអាចបង្ហាញសមត្ថភាពទៅខ្លួនរបស់យើងដែលមានទៅកាន់មនុស្សជុំវិញខ្លួនហើយជាពិសេសទៀតនោះអាចឲ្យយើងទាញយកបទពិសោធន៍ថ្មីៗដើម្បីយកមកកែតម្រូវខ្លួនឯងហើយក៏អាចជួយពង្រឹងសមត្ថភាពស្មារតីរបស់យើងជាពិសេសនោះក៏មានវិញ្ញាសាចាស់ៗសម្រាប់សិស្សានុសិស្សថ្នាក់ទី12ដែលយកមកសិក្សាស្រាវជ្រាវស្វែងយល់ដើម្បីប្រឡងថ្នាក់ជាតិនៅពេលខាងមុខទទួលបានលទ្ធផលល្អផងដែរចំពោះសំណួរទី4តើម្ចាស់ចៃលេភីអ្នកបន្តវេនរដូវកាលទី6ទទួលបានអ្វីខ្លះចំពោះម្ចាស់ចៃលេភីអ្នកបន្តវេនរដូវកាលទី6ទទួលបានដូចជាចំពោះចៃលេភីទី1ទទួលបានអាហារូបករណ៍4ឆ្នាំទឹកប្រាក់ $11,500 ដុល្លារនិង laptop MacBook 1គ្រឿងចំពោះម្ចាស់ចៃលេភីទី2ទទួលបានអាហារូបករណ៍4ឆ្នាំទឹកប្រាក់ចំនួន $18,800 ដុល្លារនិង laptop MacBook 1គ្រឿងចំពោះម្ចាស់ចៃលេភីទី3ទទួលបានអាហារូបករណ៍4ឆ្នាំទឹកប្រាក់ចំនួន $10,000 ដុល្លារផងដែរក្នុងនាមខ្ញុំជាបេក្ខជនមួយរូបដែលចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី6នាងខ្ញុំសូមគោរពថ្លែងអំណរគុណទៅដល់លោកឪពុកអ្នកម្ដាយរបស់នាងខ្ញុំដែលបានបង្កើតរូបនាងខ្ញុំមកដែលអាចមានសមត្ថភាពចូលរួមប្រកួតក្នុងកម្មវិធីហើយក៏បានអប់រំទូមានព្រមប្រដៅនាងខ្ញុំផងដែរហើយក៏សូមអរគុណទៅដល់លោកគ្រូអ្នកគ្រូតាំងពីថ្នាក់តូចរហូតដល់ថ្នាក់ធំដែលបានអប់រំព្រមប្រដៅរូបនាងខ្ញុំអាចផ្ដល់ចំណេះដឹងដែលបង្រៀននាងខ្ញុំដោយយកចិត្តទុកដាក់ដែលអាចឲ្យនាងខ្ញុំមានសមត្ថភាពនឹងបង្ហាញសមត្ថភាពរបស់ខ្លួនមានទៅកាន់កម្មវិធីមួយនេះផងដែរជាចុងបញ្ចប់អ្នកខ្ញុំសូមអរគុណទៅដល់លោកគ្រូអោមសេងបូរ៉ាដែលជាស
ស្ថាបនិកនៃកម្មវិធីអ្នកបន្តវេនដែលបានបង្កើតកម្មវិធីនេះឡើងដើម្បីរួមអ្នកខ្ញុំមានឱកាសចូលប្រកួតនៅក្នុងកម្មវិធីមួយនេះដើម្បីបង្ហាញសមត្ថភាពនិងទេពកោសល្យរបស់ខ្ញុំដែលមានផងដែរសូមអរគុណ